សូមអនុញ្ញាតគ្រប់ជំរាបសួរស្រីស្រស់កំឡោះសង្ហាពុកម៉ែបងប្អូនប្រិមិត្តទាំងអស់គ្នាដែលតាមនិយមតាមដានគ្រប់គ្រងនៅព័ត៌មានអំពី smartphone វត្តឡប់ជួបគ្នាសាជាថ្មីជាមួយខ្ញុំបាទប្រុសសង្ហានិងស្មោះស្នាវិលវ័នអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំប្រិមិត្តទៅធ្វើការនិយាយអំពីកន្ទុយឈ្មោះរបស់ទូរស័ព្ទដៃអញ្ចឹងប្រិមិត្តទាំងអស់គ្នាប្រកាសជាបានដឹងហើយទូរស័ព្ទដៃគឺតែងតែមានឈ្មោះនៅកន្ទុយរៀងៗខ្លួនគឺតំណាងឲ្យលក្ខណៈសម្បត្តិរបស់វាអញ្ចឹងសម្រាប់ smartphone តម្លៃថ្លៃតម្លៃថោកគឺឈ្មោះរបស់វាផ្សេងគ្នាអញ្ចឹងគេដាក់ពាក្យនៅកន្ទុយដើម្បីតំណាងអំពីលក្ខណៈសម្បត្តិ spec ក៏ដូចជាតម្លៃរបស់ smartphone ទាំងនោះដូចជាពាក្យ Pro Plus Pro Max ឬក៏ពាក្យ Pro Plus Pro Plus ចាប់ដាក់ Pro Ploy នឹងមានឈ្មោះជាច្រើនទៀតសម្រាប់ smartphone ហើយមុននឹងចូលដល់ការនិយាយអំពីឈ្មោះរបស់ពួកវាសូមបងប្អូនដំណក់ថ្មីជួយសាប់និងដាក់សញ្ញាកណ្ដឹងបងប្អូនយើងអ្នកចាស់ជួយ Like Comment ម្នាក់មួយដើម្បីលើកកម្លាំងចិត្ត admin ឲ្យមានកម្លាំងចិត្តកម្លាំងបេះដូងធ្វើវីដេអូចែករំលែកបន្តទៀតចំពោះកន្ទុយពាក្យថា Pro គឺមកពីពាក្យថា Professional គឺមានន័យថាឥតខ្ចោះអញ្ចឹងដូចជា iPhone 13 Pro ទូរស័ព្ទដៃ Xiaomi 12 Pro Redmi Note 11 Pro និង Smartphone Pro ជាច្រើនទៀតអញ្ចឹងការពីមុនពាក្យថា Professional នេះគឺសំដៅលើ Smartphone កំពូលផុតលេខហើយប៉ុន្តែមកដល់ឥឡូវពាក្យថា Pro នេះវានៅត្រឹមកំពូលដែរប៉ុន្តែមិនកំពូលផុតលេខនោះទេដូចជាស្មៅដែលដុះលើភ្នំបូកគោមិនមែនចុងឈើនោះទេហើយទូរស័ព្ទដៃមកពីក្រុមហ៊ុនជាច្រើនគឺសិតតែប្រើឈ្មោះ Pro នេះប៉ុន្តែមិនសំដៅលើទូរស័ព្ទដៃនោះជា smartphone កំពូលផុតលេខកប់ផ្លោកនោះទេចំពោះក្រុមហ៊ុនមួយចំនួនពាក្យ Pro នេះគឺជា smartphone កំពូលនៅចន្លោះកណ្ដាលអញ្ចឹងវាមិនទាន់ផុតលេខនោះទេនៅមាន model ផ្សេងផ្សេងទៀតដែលមានលក្ខណៈសម្បត្តិខ្ពស់ជាងវាប៉ុន្តែក្រុមហ៊ុនផ្សេងទៀតដូចជា Google Pixel 7 Pro គឺពាក្យ Pro នេះគឺសំដៅលើ smartphone កំពូលដែលផុតលេខរបស់គេទៅហើយដោយសារតែគេចេញមកគឺ model flagship មានតែពីរ model គឺ Pro និង Ultra Pro ហើយមកពីក្រុមហ៊ុន Oppo គឺ Oppo Find X5 Pro អញ្ចឹង model Pro នេះគឺផុតលេខហើយហើយ model Find X5 ធម្មតាវានៅក្រោមនេះអញ្ចឹងទៅបងប្អូនហើយមួយទៀតពាក្យថា Plus អញ្ចឹងពាក្យថា Plus នឹងគឺពាក្យថាបូកបងប្អូនជាកាមេរ៉ាភាសាយើងអញ្ចឹងការពីជំនាន់មុន Samsung Galaxy Note 10 Plus និង S10 Plus នឹងគឺជាកំពូលហើយបងប្អូនការពី 2-3 ឆ្នាំមុនអញ្ចឹងពាក្យ Plus នេះគឺសំដៅលើ smartphone ដែលមានលក្ខណៈសម្បត្តិពេញលេញនឹងកប់របស់ក្រុមហ៊ុន Samsung ពិសេសគឺ Samsung តែម្ដងដូចជា Note 10 Plus S10 Plus អញ្ចឹងទៅសម្រាប់ឆ្នាំ 2021-2022 នេះពាក្យ Plus របស់ smartphone Samsung គឺនៅចន្លោះកណ្ដាលបងប្អូនដូចជា S22 បូកគឺវាបូកគីឡូឲ្យមានកម្លាំងខ្លាំងជាង S22 ធម្មតាអញ្ចឹងវានៅចន្លោះកណ្ដាលពី S22 និង S22 Ultra អញ្ចឹងវាមិនមែនជា flagship កប់ផ្លោកនោះទេសម្រាប់ពាក្យថា Plus ឬក៏ពាក្យថាបូកគីឡូនេះអញ្ចឹង Galaxy M22 Plus វានៅក្រោម S22 Ultra និងលើ S22 ធម្មតាសម្រាប់ពាក្យថា Pro Plus វិញពាក្យថា Pro Plus គឺជាពាក្យសម្ដៅលើ smartphone កំពូលដែលមានលក្ខណៈសម្បត្តិល្អល្អនិង professional ជាងគេក្នុងចំណោមត្រកូលរបស់វាដូចជា Vivo X70 Series មាន X70 ធម្មតា X70 Pro និង X70 Pro Plus model ដែលមានលក្ខណៈសម្បត្តិកប់និង spec កប់ជាងគេរូបរាងប្រណិតជាងគេនិងតម្លៃក៏ថ្លៃជាងគេដែរដូចជាក្រុមហ៊ុន Huawei អញ្ចឹងដូចជា Mate 40 Pro Plus 5G អញ្ចឹងវាកប់ជាង Mate 40 Pro ធម្មតាជាមួយលក្ខណៈសម្បត្តិអែមតម្លៃក៏ថ្លៃជាង spec ខ្លាំងកាមេរ៉ាខ្លាំងបាទអញ្ចឹងគឺពាក្យថា Pro Plus នេះគឺសំដៅលើ smartphone កំពូលមកពីក្រុមហ៊ុនមួយចំនួនហើយចំពោះពាក្យថា Pro Max វិញពាក្យថា Pro Max នេះវាស្រដៀងជាមួយពាក្យថា Pro Plus ដែរអញ្ចឹងវាខ្លាំងជាង model Pro ធម្មតាដូចជា iPhone 13 Pro Max 14 Pro Max 12 Pro Max អញ្ចឹងទៅលក្ខណៈសម្បត្តិរបស់វាគឺអេក្រង់ធំជាង model Pro spec របស់វាគឺក្រន់បើជាង model Pro ជាមួយលក្ខណៈសម្បត្តិមួយចំនួនហ្នឹងគឺវាល្អជាង model Pro ធម្មតាអញ្ចឹងពាក្យ Pro Max នេះគឺសំដៅទៅលើ smartphone iPhone នោះទេបងប្អូនសម្រាប់ Pro Max គឺកប់ខ្លាំងប៉ុន្តែពាក្យថា Max នៅលើ iPhone 14ដែលគេក្រុងប្រកាសចេញនេះគឺมันមាន Pro គឺលក្ខណៈសម្បត្តិរបស់វាគឺទៀបជាង model Pro នោះទេហើយចំពោះ smartphone កំពូលមកពីក្រុមហ៊ុនផ្សេងទៀតគឺមានពាក្យកន្ទុយថា Ultra អញ្ចឹង Ultra នេះគឺជាពាក្យតំណាងឲ្យទូរស័ព្ទដៃ flagship ក្នុងត្រកូលរួមគ្នាដែលមានធម្មតាមាន Plus ហើយ Ultra នេះគឺពាក្យកប់ជាងគេពីដូចជា Galaxy M22 Ultra M21 Ultra អញ្ចឹងពាក្យថា Ultra គឺសំដៅលើ model flagship ដែលមានលក្ខណៈសម្បត្តិកប់ជាង model Plus និង model ធម្មតាអញ្ចឹងដូចជា M22 Ultra គឺ spec របស់វារូបរាងរបស់វាជាមួយនឹងលក្ខណៈសម្បត្តិហ្នឹងគឺវាកប់ជាង M22 និង M22 Plus ខ្លាំងមែនទែនដូចជា Xiaomi 12Ultra 11 Ultra ហ្នឹងអញ្ចឹងវាមាន spec កប់ខ្លាំងជាង12 Pro ធម្មតាជាមួយលក្ខណៈសម្បត្តិប្រណិតរូបរាងមក design លក្ខណៈកាចអំណាចដូចជាសត្វខ្លាអញ្ចឹងនេះគឺជាពាក្យថា Ultra Ultra គឺមានន័យថាធំអញ្ចឹងមានន័យថាវាធំជាង model ធម្មតាដូចជាទូរស័ព្ទដៃមកពីក្រុមហ៊ុន ZTE គឺ Asun 40 Ultra អញ្ចឹង spec របស់វាគឺកប់ខ្លាំងរូបរាងប្រណិតអេក្រង់របស់វាហ្នឹងគឺមហាសានកប់គ្រប់យ៉ាងតែម្ដងអញ្ចឹងវាល្អជាង model Asun 40 Pro និង Asun 40ធម្មតាអញ្ចឹងពាក្យថា Ultra គឺតំណាងឲ្យកប់បែបនឹងបងប្អូនគឺកប់ផ្លោកដូចជាទូរស័ព្ទដៃរបស់ OnePlus ដែលគ្រោងចេញគឺ OnePlus 10 Ultra
អញ្ចឹងសម្រាប់ពាក្យមួយទៀតគឺពាក្យថា Edison អញ្ចឹង smartphone ដែលមានកន្ទុយ Edison ច្រើនតែយកគំរូលំនាំបោះពុំតាមអ្វីមួយដែលគេចង់បោះពុំដូចជាទូរស័ព្ទដៃចំនួនថ្មីរបស់ Realme ដែលក្រុងប្រកាសចេញនៅពេលឆាប់ៗខាងមុខនេះគឺ Realme GT Neo 3 Naruto Edition ដែលយកលំនាំតុក្កតាជប៉ុន Naruto មកធ្វើការបោះពុំជា smartphone ឃើញថាស្អាតនិងមានរូបរាងប្លែកម្យ៉ាងដូចជា smartphone IQ គឺតែងតែសហការជាមួយ BMW បង្កើតបានជា IQ BMW Edition ដូចជាទូរស័ព្ទដៃរបស់ក្រុមហ៊ុន Redmi គឺ K50Gaming Edition គឺគេសហការជាមួយនឹងក្រុមហ៊ុន LAN Max Day AMG គឺ AMG Edition អញ្ចឹងទៅហើយពាក្យមួយទៀតគឺពាក្យថា FE អញ្ចឹង FE បងប្អូនប្រកាសជាឃើញច្រើននៅលើ smartphone របស់ Samsung ពិសេសគឺត្រកូល S នឹងតែម្ដងបងប្អូនគឺវាមាន FE សង្ករឆ្នាំដូចជា S21 FE S20 FE អញ្ចឹងទៅគឺតំណាងឲ្យ Fan Edition គឺតម្រូវចិត្ត Fan អញ្ចឹងទៅហើយកន្ទុយពាក្យមួយទៀតគឺពាក្យថា NE នៅលើ Xiaomi 11 Lite 5G NE អញ្ចឹងវាជា smartphone បង្គួរដែលជាប្រភេទ New Edition អញ្ចឹង NE គឺតំណាងឲ្យពាក្យថា New Edition មានន័យថារចនាបថថ្មីអញ្ចឹងទៅបើការបោះពុំផ្សាយថ្មីរចនាបថថ្មីតម្លៃបង្គួររូបរាងស្អាតជាងមុនអញ្ចឹងទៅប្រមិតហើយមាន smartphone មួយទៀតដែលមានកន្ទុយថា SE SE តំណាងឲ្យ Special Edition Small Edition Simple Edition ឬក៏ Samsung Edition ដែលមាននៅលើ iPhone SE ចំនួនទី1ទី2ទី3អញ្ចឹងទៅវាគ្រាន់តែជាពាក្យតំណាងឲ្យ smartphoneចាស់តែផ្លាស់មកថ្មីដូចជាពាក្យ Nova 9 SE មានន័យថា Nova 9 Special Edition អញ្ចឹងលក្ខណៈសម្បត្តិរបស់វានឹងគឺតម្លៃ True Spec ល្អជាមួយនឹងលក្ខណៈសម្បត្តិថ្មីអញ្ចឹងទៅហើយពពួក Number Series អញ្ចឹងដូចជា1 Mark 2 Mark 3 Mark 4ពិសេសនៅលើទូរស័ព្ទដៃរបស់ក្រុមហ៊ុន Sony អញ្ចឹងវាតំណាងឲ្យចំនួនបងប្អូនមានន័យថា Sony Xperia 1ចំនួនទី1ទី2ទី3ទី4អញ្ចឹងទៅអាពាក្យ1 Mark 2 Mark 3 Mark 4នេះគឺតំណាងឲ្យចំនួនគឺមានតែនៅលើ smartphone របស់ Sony ប៉ុណ្ណោះអញ្ចឹង Sony ឈ្មោះរបស់វាមិនច្រឡំជាមួយគេនោះទេបងប្អូនអត់មាន Ultra អត់មាន Pro Plus អត់មាន Pro Max អីទេមានតែ1 Mark 2 Mark 3 Mark 4គឺតំណាងឲ្យ smartphone តម្លៃថ្លៃរបស់គេគឺតម្លៃចេញមកគឺ KK ប្រមិតអញ្ចឹងប្រមិតបានស្គាល់ហើយឈ្មោះដែលខ្ញុំបានបរិយាយរ៉ាប់រៀបរាប់ញាប់ដូចម៉ាស៊ីន D តាំងពីដើមមកដល់លើនេះគឺបញ្ជាក់អំពីលក្ខណៈសម្បត្តិរបស់ smartphone អញ្ចឹងបងប្អូនប្រកាសជាមានការភ័ន្តច្រឡំខ្លះខ្លះហើយសម្រាប់អ្នកដែលគាត់មិនសើតាមដានបច្ចេកវិទ្យាអញ្ចឹងគាត់គិតថាម៉ូដែល Pro ធម្មតាឬក៏ម៉ូដែល Plus ហ្នឹងគឺកប់ផ្លោកតាមពិតមានម៉ូដែលផ្សេងទៀតដូចជា Max ដូចជាពាក Ultra អីគឺតំណាងឲ្យកប់ផ្លោកហើយពាក្យផ្សេងផ្សេងដូចជា NE SE ហ្នឹងគឺបងប្អូនខ្លះប្រកាសជាមិនយល់ទេប៉ុន្តែសម្រាប់ប្រិមិត្តវិលីវ័នភាគច្រើនគឺគាត់ស្គាល់ដោយកាយវផ្លោក Admin នៅនោះអញ្ចឹងគាត់ស្គាល់អស់ទៅហើយប៉ុន្តែមិនអីនោះទេធ្វើនេះគឺធ្វើនិយាយកំសាន្តអញ្ចឹងប្រិមិត្តបានឃើញហើយគឺមានច្រើនខ្លាំងមែនទែនសម្រាប់កន្ទុយឈ្មោះរបស់ smartphone ដែលតំណាងឲ្យលក្ខណៈសម្បត្តិ spec ហើយខ្លះទៀតចេះតែដាក់យកទៅនាមទេគឺ pro pro plus អញ្ចឹងទៅប៉ុន្តែ spec គឺតំណាងផ្សុតអញ្ចឹងវាមានច្រើនទៀតប្រិមិត្តមិនទាន់អស់នោះទេគឺសម្បូរខ្លាំងមែនទែនសម្រាប់កន្ទុយឈ្មោះរបស់ smartphone អញ្ចឹងវីដេអូរបស់ admin ក៏សូមធ្វើការបញ្ចប់ត្រឹមនឹងដែរគ្មានអីនិយាយចាក់ជួចជាវីដេអូទៀតទេ